បាទអញ្ញាគ្រុជព្រះសួរប្រិមមអ្នកស្ដាប់ជាទីមេត្រីបាទសំស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំទៀតហើយសូមមកបានរំ prim មមកតាមដាននៅអត្ថបទដ៏ស្រស់តេតតូនឹងកម្ពុជាតារាចម្រៀង Rap លោក David បាទក្រោយពីទិញបាឡានរបស់ខ្លួនតម្លៃដរ៉ាមឺໂດឡាឲ្យសងសារបស់ខ្លួនលេខលឺពាក្យចោចចាមរាមថាឡាននឹងសត្វតាជាកោបរលូននោះទេតើវាជាការពិតដែរឬទេហើយពេលនេះលោកឪពុកបាទជា David នឹងបានឃើញដូចនេះក៏បាន ប័ណ្ណបងហោសារបែបនេះថាចាប្រិមិតចង់ដឹងថាតើឪពុកជីដេវីតនឹងបានបងហោសារយ៉ាងម៉េចយើងមកតាមដានអត្ថបទខាងស្រង់ដូចតទៅឪនោះក្រោយពីលេខ3ជីដេវីតទិញឡានរាប់ម៉ឺនដុល្លារបងរំលោះស្រាប់តែឪពុកឃើញថាឲ្យបែបនេះថាការពីប្រមាណថ្ងៃមុននេះផ្ទុះពេញ Facebook ក្រោយពីគូ Snapchat ដល់ផ្អែបលហែនដោយដេវីតបានទិញឡានសេរីតំណើបមួយរយរយ ជូនដល់គូស្នេហ៍ຕົកជាកាដូ Anniversary បន្តពីតំណាក់តំណោគ្នា4ឆ្នាំកន្លងមកក្នុងនោះបន្តពីលោកជីដេវីតបងអស់អ្នកសកម្មភាពរៀបរပ်នៃការរៀបចំការពង ्ञ អារម្មណ៍ទៅប៉្រឹកនោះបានធ្វើឲ្យដាក់គ្រប់ត ्रोल នឹងអ្នកបတ်លេយបណ្ដាសង្គម Facebook ជាច្រើនកោតសរសើរនៅទំហំទឹកចិត្តស្រឡាញ់របស់អ្នកទាំងពីរ យ៉ាងណាមិញក៏បានលេចឮដំណឹងល្អមួយទៀតបន្តពីលោកទិញឡានរយៗរយមុខលោកថែមទាំងទិញឡានសេរីទំនើបមួយគ្រឿងទៀតຕົកជាការធ្វើដំណើរផ្លូវឆ្ងាយនឹងទៅទីកន្លែងដែលលោកប្រាថ្នាចង់ទៅចំពោះដំណឹងមួយនេះបានធ្វើឲ្យแฟนៗ ក៏ដូចជាមហាជនជាច្រើនពិតជាមានការកោតសរសើរចំពោះការខិតខំតស៊ូដោយកម្លាំងយុវຊាមរហូតដល់មានអវ័យគ្រប់យ៉ាងដែលខ្លួនកំពុងស្រមៃចង់បានដោយសារថ្ងៃនេះថែមទៀតផងប៉ុន្តែនៅក្នុងចំណោមពាក្យកោតសរសើរទាំងនោះทราบតែមានគេចូលមកបង្ហាប់ថាឡានរបស់លោកគឺជាឡានបង់រំលោះគណៈពេលដែរពលថាឡានបង់រំលោះជីវិតដาราតែ មិនត្រឹមតែបំណោះមិនយល់ប៉ុន្មានស្រាប់តែមានអ្នកចូលមកតតបថាដឹងមកពីណាបោករំលោភបើខាងខ្ញុំលុះអើគាត់រាប់លុយសុទ្ធនោះជាពិសេសជាមួយនឹងការជជែកឆ្លៅឆ្លងលោកឪពុករបស់ជីរិវិតក៏បានបង្ហោសាមួយនៅលើបណ្ដាសង្គមព្រមទាំងរូបភាពសាជជែកគ្នារបស់អ្នកទាំងពីរនៅក្នុងនោះដោយបានបង្ហាញអារម្មណ៍ថាខ្ញុំក្រោកពីកែងមានអារម្មណ៍ស្រស់ស្រាយដែលនេះជាអារម្មណ៍ដ៏ល្អបំផុត ដែលបានឃើញកោកប្រុសរបស់ខ្លួនមានភាពចុកជីមានលັດតិភាពពេញរបស់ថ្លៃថ្លៃມັນដូចអ្វីដែលគេบ่ងាយឡើយ